អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រៃមិត្តទាំងអស់គ្នាជាទីមេត្រីក្ដៅក្ដៅនេះចាប់จีนជិះរថយន្តបុកម៉ូតូឬម៉ាក់ពីក្រោយសង100ដុល្លារផ្ទុះការវេជ្ជពេញ Facebook រឿងនេះខ្ញុំពេញតារាកំផ្លែងដល់លបីឈ្មោះលោកពូចាប់จีนបានបើករថយន្ត លួចស៊ីរបស់ខ្លួនទៅបុក២គ្រឿងម៉ូតូរមោឬអេតចាយ២គ្រឿងបណ្ដាលឲ្យម្ចាស់ម៉ូតូបាក់ដងកំបុតហើយសងលុយចំនួន100ដុល្លារប៉ុន្តែនៅតែមានការរិះគន់ប្រងប្រែងហេតុការណ៍នេះបានកត់ឡើងនៅចំណុចរវងមូលទួលកោកចាស់ក្បែរសាលាតិចណូនៅព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2021បើតាមម្ចាស់ម៉ូតូបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានចុះទៅ lain ថាខ្លួនឃើញឡានក៏ឯបមកគៀនឡានរបស់ លោកពូចាបជៀនជីកមុខមានអារម្មណ៍ថាផ្លឹកដោយសារតែលើកទូរស័ព្ទក៏មុខបងពីក្រោយម៉ាងតែម្ដងចុះមុខនាយទូរស័ព្ទជាមួយប្រពន្ធកតបណ្ដើអីបណ្ដើហើយក៏ប្រញាប់យកមនុស្សក៏ជីកទៅបាត់តែម្ដង ឆ្លើយទៅនឹងសំណួរអ្នកសារព័ត៌មានจังหวัดสมนองនោះម្ចាស់ម៉ូតូបានបញ្ជាក់ថានេះជាភ្ញៀវបានឲ្យចំនួន100ดอลลาร์តែខ្លួនមិនព្រមនោះទេដោយសារតែស្ថានភាពដៃរបស់ខ្លួនលើកអត់រួចទេបាក់ដងកំប៉ិនបើតាមការបញ្ជាក់ពីអ្នករត់ម៉ូតូដឹកលុយឃើញហេតុការណ៍នោះបានប្រាប់ថាខ្លួនមិនច្បាស់ថាលោកភ្ញៀវប្រើទូរស័ព្ទឬអត់ទេតែគាត់ឃើញរមាក់នោះរៀងរេហើយក៏ឈប់ឡានក៏មុខបងពីក្រោយតែម្ដងទៅ លោកពូរថម៉ូតូដបសង្កត់ធ្ងន់ថាມັນអាចបន្ទោសលោកចាប់ជៀនទាំងស្រងបានទេដោយសារម៉ូតូរមោជន់ frang ឈុំនាយចាប់ជៀនក៏មកបុកប្រាវតែម្ដងជាមួយគ្នានេះលោកពូរថម៉ូតូដបដែលស្ថិតក្នុងហេតុការណ៍នោះបញ្ជាក់ថានាយចាប់ជៀនឲ្យសំណង100ដុល្លារសិនហើយបើមានការអីទៀតគាត់ទទួលខុសត្រូវចាំគាត់ជូនថែមទៀតទោះជាបែបនេះក្ដីក៏នៅមានមតិជាច្រើនដែលចូលទស្សនាការឡាយផ្ទាល់ធ្វើការរីកគុណទៅកាន់នាយចាប់ជៀនថា ມັນយកមនុស្សទៅពេទ្យសិនអ្នកខ្លះថាឲ្យ100ដុល្លារមិនសមទេនឹងមានការរីកគុនប្រើប្រាស់ពាក្យសម្ដីអសរੂជាចរន្តទៀនជាស្ដែងក្នុងចំណងមតិជាចរន្តនោះពួកគេបានរីកគុនថាត្រូវឲ្យគ្នា500ដុល្លារទៅត្រូវជួយគ្នាផងដាក់ពាក្យបណ្ដឹងទៅយើងជាតារាធ្លាប់សម្ដីរឿងអបរំកែតែបែរជាខ្លួនឯងធ្វើអញ្ចឹងកើតដែរតើថ្ងៃក្រោយអបរំកែមិនទេ ឆ្លើយតបនឹងការរីកគុណនេះក៏មានតែមួយចំនួនទៀតតបវិញថាពូមតោដុំគាត់និយាយឲ្យថាលោកពូចាប់ជៀនគាត់បានប្រាប់ដែរថាគាត់នឹងទទួលខុសត្រូវទៀតតើសូមចិត្តអ្នកទាំងអស់គ្នាស្ដាប់ហេតុផលសិនណាចាំជឿគេហើយក៏នៅមានខមមិនបែបល្អៗជាច្រើនទៀតចាបច្ចុប្បន្នកាផ្ញើបើឲ្យមែនតើលោកពូចាប់ជៀនបានបុកម៉ូតូរមោតពីក្រួយដោយបណ្ដាលឲ្យអ្នកបើកម៉ូតូរមោតនោះ បាក់ដងកំប៉ិនហើយលោកពូជូន100ដុល្លារហើយក៏បានបើកឡានចេញទៅតកតងជាមួយនឹងរឿងនេះមានមតិមហាជនជាច្រើនផ្ទុះការរិះគន់ដោយសារតែមិនសាកសមសងគាត់100ដុល្លារនោះទេដោយសារតែស្ថានភាពអ្នករបូសគឺបាក់ដងកំប៉ិនហើយអ្វីដែលសំខាន់នោះមិនជូនអ្នកដែលរងគ្រោះទៅមន្ទីរពេទ្យនោះទេបែចជាទៅបាត់រយតែម្ដងយ៉ាងណាមិញនេះគឺជាសម្ដី ពីសំណាក់ជនរងគ្រោះប៉ុន្តែលោកពូចាបជៀនមិនតាន់មានប្រសាទបែបណានោះទេអញ្ចឹងមានតែតាមដានបន្តទៀតចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា